រឿងពិតរបស់កោះបិសាច Hashima នៅប្រទេសជប៉ុនកោះ Hashima ស្ថិតនៅចម្ងាយពីក្រុងណាកាសាគីប្រមាណជា15គីឡូម៉ែត្រដោយសារតែរូបរាងដែលមើលទៅស្រដៀងគ្នាជាមួយនឹងកប៉ាល់សង្គ្រាមនោះធ្វើឲ្យកោះនោះត្រូវបានគេដាក់ឈ្មោះថា The Battleship Island ឬក៏កោះនាវាចម្បាំងនៅក្នុងអតីតកាលកោះមួយនេះពោពេញទៅដោយរ៉ែជុំថ្មរហូតដល់មានការចាប់ផ្ដើមធ្វើអណ្ដូងរ៉ែយ៉ាងពិតប្រាកដនៅគ្រិស្តសករាជ1887មុននឹងមីទ្យូបិស៊ីក្រុមហ៊ុនដ៏ធំសម្បើមមួយរបស់ជប៉ុនបានទិញយកកោះនេះដើម្បីអភិវឌ្ឍទៅជាកោះរ៉ែជុំថ្មដ៏ធំមួយដើម្បីផ្គត់ផ្គង់តម្រូវការជុំថ្មនៅក្នុងការអភិវឌ្ឍវិស័យឧស្សាហកម្មរបស់ប្រទេសជប៉ុននាសម័យនោះទើបធ្វើឲ្យមានការដឹកជញ្ជូនកម្លាំងពលកម្មនឹងក្រុមគ្រួសាររបស់ពួកគេទៅតាំងទីលំនៅឋានទៅលើកោះនោះរហូតពេញផ្ទៃដីក៏ប៉ុន្តែក្រៅពីរ៉ែជុំថ្មហើយនោះកោះមួយនេះថែមទាំងប្រៀបដូចជាកន្លែងឃុំឃាំងអ្នកទោសទៀតផងដោយសារតែនៅអំឡុងសង្គ្រាមលោកលើកទី2ចន្លោះពីឆ្នាំ1939ទៅឆ្នាំ1945កងទ័ពជប៉ុនបានកេណ្ឌប្រមូលយកជនជាតិចិននិងជនជាតិកូរ៉េធ្វើជាឆ្លើយសឹកមកធ្វើការនៅក្នុងការដ្ឋានរ៉ែជុំថ្មនេះទរណកម្មដែលពលករឆ្លើយសឹកទាំងអស់នោះបានទទួលធ្វើឲ្យនៅក្នុងក្រសែភ្នែករបស់ជនជាតិចិននិងជនជាតិកូរ៉េមើលឃើញថាកោះ Hashima គឺជាកន្លែងនៃមហាសុបិនអាក្រក់រហូតមកទល់នឹងពេលបច្ចុប្បន្ននៅគ្រិស្តសករាជ1964ក្រុមហ៊ុន Mitsubishi បានប្រកាសបិទរ៉ែជុំថ្មទាំងអស់នោះនៅលើកោះ Hashima ដោយសារតែធម្មពលជុំថ្មលែងជាតម្រូវការរបស់ជប៉ុនទៀតហើយហើយពួកគេបានងាកទៅផ្ដល់ភាពសំខាន់លើធម្មពលប្រេងអ៊ីនធឺណិតជំនួសវិញម្ដងហើយក្រោយពីការបិទការដ្ឋានការងារនោះចោលពលករទាំងអស់ត្រូវរើចេញពីទីនោះនិងទុកឲ្យកោះមួយនេះក្លាយទៅជាកោះរហោឋានគ្មានមនុស្សរស់នៅដែលគ្មានសូម្បីតែឈើមួយដើមឬក៏ផ្កាមួយដើមហើយមានរុក្ខជាតិខ្លះដុះហើយក៏ដោយក៏ប៉ុន្តែត្រូវក្រៀមស្វិតងាប់ទៅវិញអស់រហូតមកទល់នឹងពេលបច្ចុប្បន្នរដ្ឋការជប៉ុនបានព្យាយាមម្ដងហើយម្ដងទៀតនៅក្នុងការជំរុញឲ្យកោះ Hashima ក្លាយទៅជាបេតិកភណ្ឌពិភពលោកដោយបានដាក់សំណើទៅអង្គការ UNESCO ក៏ប៉ុន្តែបែរជាត្រូវខាងប្រទេសកូរ៉េខាងត្បូងជំទាស់ពីព្រោះយកឃើញថាកោះ Hashima គឺជាស្នាមរបួសនៃសង្គ្រាមដែលនៅសេសសល់និងធ្វើឲ្យជនជាតិកូរ៉េខាងត្បូងព្រមទាំងជនជាតិចិនមានអារម្មណ៍ឈឺចាប់គ្រប់ពេលដែលនិយាយអំពីរឿងកោះមួយនេះទោះបីជារឿងនេះនៅតែជាអ្វីដែលជាការខ្វែងគំនិតគ្នាថាតើកោះ Hashima សមនឹងទទួលបាននឹងការដាក់ជាបេតិកភណ្ឌពិភពលោកឬក៏អត់នោះក៏ប៉ុន្តែបច្ចុប្បន្នកោះនេះមានឈ្មោះល្បីល្បាញយ៉ាងខ្លាំងតាមរយៈការដែលត្រូវបានគេនាំយកទៅធ្វើជាឆាកចម្លងនៅក្នុងខ្សែភាពយន្តស៊ើបអង្កេត James Bond 007គឺរឿង Skyfall រហូតធ្វើឲ្យវាបានក្លាយទៅជាមណ្ឌលទេសចរដ៏ល្បីឈ្មោះមួយនៅក្នុងប្រទេសជប៉ុនកោះ Hashima បានបើកឲ្យអ្នកទេសចរចូលទៅទស្សនាកាលពីគ្រិស្តសករាជ2009ក៏ប៉ុន្តែរហូតមកទល់នឹងពេលនេះមានអ្នកទេសចរមិនច្រើនប៉ុន្មានទេដែលមានឱកាសមកកំសាន្តដោយផ្ទាល់នៅលើកោះមជ្ឈមណ្ឌលមួយនេះពីព្រោះខាងរដ្ឋាភិបាលជប៉ុនមានការកំណត់ចំនួនអ្នកទេសចរឲ្យចូលទៅទស្សនាមួយឆ្នាំមួយឆ្នាំមិនឲ្យលើសពីប្រមាណ1000អ្នកនោះទេនៅលើកោះរហោឋានមួយនេះនាពេលយប់ជាពិសេសនៅអំឡុងពេលដែលមានភ្លៀងធ្លាក់ឬក៏ខ្យល់បក់ខ្លាំងនោះបណ្ដាអ្នកនេសាទឬក៏អ្នកដើរទូកដែលចូលទៅជិតកោះនោះបាននាំគ្នានិយាយថាពួកគេតែងតែបានឮសូរសំឡេងទូញយំរលួចគួរឲ្យភ័យខ្លាចបន្លឺឡើងនៃកណ្ដាររាត្រីនៅពេលដែលមានភ្លៀងធ្លាក់នឹងខ្សែវីយូហើយពួកគេជឿជាក់ថាកោះមួយនេះកំពុងទួញសោកពីព្រោះវាត្រូវបានគេបោះបង់ចោលហើយនៅកណ្ដាលកណ្ដែងជាយូរជាណាស់នឹងកំពុងតែស្រែកដង្ហើយហៅរកនរណាម្នាក់ឲ្យទៅនៅជាមួយវាឬបើមិនដូច្នេះទីសំឡេងទួញសោកដ៏គួរឲ្យអាណិតអាសូរទាំងអស់នោះគឺជាសំឡេងរបស់ដួងវិញ្ញាណនៃបណ្ដាឆ្លើយសឹកដែលបានស្លាប់នៅលើកោះនេះនៅអំឡុងពេលសង្គ្រាមលោកលើកទី2ក្រោមទរណកម្មរបស់បណ្ដាទាហានជប៉ុនក្រៅពីនេះនៅមានហេតុការណ៍មួយដែលអះអាងអំពីភាពគួរឲ្យភ័យខ្លាចនៅលើកោះមួយនេះបានកើតឡើងមុនពេលដែលកោះ Hashima ត្រូវបានប្រើធ្វើជាកន្លែងចម្លងនៅក្នុងការថតភាពយន្តរឿង Skyfall កោះនេះធ្លាប់ត្រូវបានគេប្រើជាកន្លែងសម្រាប់ថតខ្សែភាពយន្តដែលមានចំណងជើងថា Battle Royale របស់អ្នកដឹកនាំរឿងគឺលោក Kasako ដែលបានអះអាងថាកោះនេះពិតជាមានវិញ្ញាណបិសាច Hugh Kasako បានបង្ហាប់ឲ្យដឹងថានៅអំឡុងនៃការថតខ្សែភាពយន្តនោះគាត់បានជួបជាមួយនឹងរឿងខុសប្រក្រតីគ្រប់ពេលវេលាដូចជាជួបអ្នកដតីដែលមិនមែនជាក្រុមការងារថតភាពយន្តដែលមានរូបភាពថតចប់នៅក្នុងឈុតឆាកឬក៏នៅសក់សក់ខ្សែហ្វីលបានជាខូចទាំងទៅបដែលប្រាការជាលើកដំបូងជាដើម
ក៏ប៉ុន្តែហេតុការណ៍ដែលរន្ធត់លួសព្រលឹងបំផុតរហូតធ្វើឲ្យក្រុមការងារត្រូវឈប់សម្រាករាល់សប្ដាហ៍នោះគឺឈីអាគីខូរីយ៉ាម៉ាតារាសម្ដែងស្រីម្នាក់ដែលសម្ដែងជានិស្សិតត្រូវបានអវ័យម្យ៉ាងចូលសន្ធិតនៅក្នុងខ្លួនរបស់នាងតាមរយៈពាក្យរៀបរាប់របស់អ្នកដែលបានឃើញហេតុការណ៍នេះពេលនោះបានប្រាប់ថាកែវភ្នែករបស់ឈីអាគីបានខ្លាយទៅជាពូក្រហមចំនិងប្រស្រីភ្នែកលៀនចេញមកខាងក្រៅថ្លែមើលទៅគួរឲ្យក
ាតារាសម្ដែងស្រីម្នាក់ទៀតនឹងច្របាច់កខូអ៊ូយ៉ាងខ្លាំងខាងក្រុមការងារថតភាពយន្តឃើញស្ថានភាពមិនស្រួលបែបនេះក៏បានអញ្ជើញមីកូដែលជាស្ត្រីអ្នកបញ្ចូលរូបឲ្យធ្វើដំណើរមកជាមួយពួកគេនិងឲ្យបណ្ដេញវិញ្ញាណកំណាចនោះចេញរហូតដល់បានសម្រេចបន្ទាប់ពីវិញ្ញាណបិសាចនោះបានចាកចេញពីរាងកាយតួអង្គស្រីនោះហើយអ្នកស្រីមីកូដែលជាស្ត្រីបញ្ចូលរូបបានប្រាប់ថាទីកន្លែងនេះមានដួងវិញ្ញាណដែលមានភាពចងគំនុំគំគួននិងចងអាឃាតថិតនៅច្រើនណាស់និងមិនងាយកម្ចាត់ចោលចេញបានឡើយពីព្រោះនៅត្រង់កន្លែងនេះគឺជាកន្លែងរបស់ពួកគេតារាសម្ដែងជាអគីបានរៀបរាប់ហេតុការណ៍ដែលកើតឡើងថានាងឃើញស្ត្រីសក់វែងម្នាក់អណ្ដែតខ្លួនឆ្លងកាត់ខ្លួនរបស់នាងហើយបន្ទាប់ពីនោះក៏លែងចាំបានអ្វីទៀតហើយទាំងអស់នេះអាចរាប់បានថាជាហេតុការណ៍គួរឲ្យព្រឺព្រួយភ័យរន្ធត់និងរញ្ជួយប្រលឹងមួយទៀតដែលបានកើតឡើងនៅលោកកោះដែលត្រូវបណ្ដាសាបិសាចមួយនេះ